OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពយើងសូមស្លេះប៉ុណ្ណឹងហើយខ្ញុំសូមបន្តទៅព័ត៌មានមួយទៀតគឺចំតុបទី1ឃុំតាពាំងជោផ្ទះកំភ្លៀងស្ត្រីបំរើនៅការ៉ាអូខេបាទដោយគាត់អន់ចិត្តអ្វីមួយយើងមិនទាន់ដឹងទេបាទប៉ុន្តែព័ត៌មាននេះវាហាក់បីដូចជាខាងសមត្ថកិច្ចឬអាជ្ញាធរនៅតំបន់នោះមិនអើពើទៅតាមបណ្ដឹងរបស់នារីបំរើការ៉ាអូខេនោះទេដោយសារសមត្ថកិច្ចខ្លាចលោកជំទប់ទី1ឬយ៉ាងម៉េចយើងអត់ដឹងប៉ុន្តែពាក្យបណ្ដឹងនោះគឺមិនត្រូវបានចំណាត់ការសោះបាទអញ្ចឹងប្រភពព័ត៌មានបែបដឹងថាជំទប់ទី1នេះគឺគាត់មានឈ្មោះសនសឹមបាទគាត់គឺជាជំទប់ទី1នៅឃុំត្រពាំងជោបាទហើយនារីបំរើការ៉ាអូខេនោះគឺគាត់ឈ្មោះសសអអាយុ27ឆ្នាំបំរើការ៉ាអូខេដែលមានជាហៅអូពន្លឺហេងហេងដែលមានទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ44ភូមិត្រពាំងអូដង្គុំឃុំអមលាំងស្រុកថ្ពងខេត្តកំពង់ស្ពឺបាទហើយប្រភពព័ត៌មានបានដឹងថានៅថ្ងៃកើតហេតុបាទរឿងនេះកាលពីថ្ងៃទី13ខែសីហាហ្នឹងគឺថាលោកសនសឹមដែលជាជំទប់ទី1បាននាំគ្នាគ្នារបស់គាត់4នាក់បាទដល់ជិះរថយន្តលុចស៊ី450ពណ៌សមួយគ្រឿងពាក់ស្លាកលេខ2AM 1069បាទចូលទៅច្រៀងនៅការ៉ាអូខេនោះដោយច្រៀងនៅក្នុងបន្ទប់លេខ7បាទហើយក្រុមលោកជំទប់ទី1បានកំម៉ង់ស្រាបៀរបាទមួយឈុតតម្លៃ260,000រៀលបាទពេលដែលហូបអស់បន្លាយូរទៅយូរទៅរហូតដល់មក8យប់ស្រាបៀរក៏អស់ដល់ពេលស្រាបៀរនោះអស់ទៅនារីរងគ្រោះហ្នឹងបាទគាត់បានទៅសួរលោកជំទប់ទី1ហ្នឹងថាបងត្រូវការថែមទៀតអត់បងព្រោះស្រាបៀរអស់ហើយបាទដល់ពេលអញ្ចឹងគាត់ទៅសួរអញ្ចឹងលោកជំទប់ទី1មិនដឹងគាត់ក្តៅកាហាមិនទេទៅផ្ទះកំភ្លៀងនាងពីរបីដៃផ្ទះកំភ្លៀងហើយក៏នាំគ្នារបស់គាត់ហ្នឹងឡើងឡានលុចស៊ីរបស់គាត់វិលចេញពីហាងបាត់បាទដល់ពេលអញ្ចឹងក៏ផ្អើលឆោឡោនៅក្នុងនោះទៅហើយម្ចាស់ហាងក៏អូខេនឹងនាងរងគ្រោះក៏បាននាំគ្នាទៅដាក់បណ្ដឹងនៅប៉ុស្តិ៍នគរបាលឃុំអមលាំងទាំងយប់តែម្ដងដើម្បីឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌និងតាមអុសកកលោកមេជំទប់ទី1យកទៅចូលអ៊ូផងបាទប៉ុន្តែតាំងពីថ្ងៃ13ខែសីហាមកដាក់បណ្ដឹងទាំងយប់នោះគឺប៉ូលីសអត់ចាត់ការទេបាទឥឡូវនេះទូទាស់ធានអឹមគ្រាន់តែទទួលព័ត៌មានបឋមថានគរបាលអត់ចាត់ការលើបណ្ដឹងរបស់នារីរងគ្រោះទេតើមានហេតុផលអីប្រសិនបើលោកមេប៉ោះបានលឺបានឃើញទូទាស់ធានអឹមផ្សាយលោកបំភ្លឺមកកាន់ទូទាស់យើងខ្ញុំផងដើម្បីឲ្យខាងរងគ្រោះក៏ដូចជាម្ចាស់ហាងដែលមានអ្នកស្រីព្រំដានីដែលគាត់ជាម្ចាស់ហាងគាត់ថាគាត់អត់សុខចិត្តទេមនុស្សណាដែលវាយកូនចៅគាត់នោះបាទអញ្ចឹងសូមលោកមេប៉ោះចាត់ការផងបើលោកមេប៉ោះចាត់ការទេសូមលោកអធិការលោកអធិការស្រុកកំពងស្រុកកំពងបាទមេតាចាត់ការផងបាទករណីនេះនារីរងគ្រោះក៏អត់សុខចិត្តទេហើយបើសិនជាយើងនិយាយទៀតសោតលោកជំទប់ទី1ឈ្មោះសនសឹមនឹងកំពុងតែមើងងាយស្ត្រីភេទណាស់ដែលបច្ចុប្បន្នរាជរដ្ឋាភិបាលបានលើកស្ទួយស្ត្រីភេទឲ្យស្មើនឹងសិទ្ធិបុរសហើយផ្ដល់ការងារឲ្យស្ត្រីភេទឲ្យកាន់តែច្រើនប៉ុន្តែបើខ្លួនជាមន្ត្រីរាជការជាជំទប់ទី1នៅឃុំតាពាំងជួនេះធ្វើប្រហើនមិនដឹងស្អីទៅវិញបាទនេះហើយស្រវឹងនេះហើយជាតិស្រាប៉ុន្តែគេបាននិយាយហើយទោះបីជាស្រាយ៉ាងម៉េចក៏ដោយយើងជាមន្ត្រីរាជការយើងចូលទៅហូបចុកកន្លែងណាសូមឲ្យរសាសេចក្តីថ្លៃថ្នូរនេះគ្រាន់តែគ្នាសួរព្រោះអស់លោកផឹកស្រាហ្នឹងវាអស់យូរហើយផឹកអស់ហើយអត់ថែមទេផឹកហើយគ្នាក៏នៅឃើញថាអស់ស្រាផឹកអីចឹងគេលួថានេះគ្នាទៅសួរនារីរកគ្រូសួរតែបងថែមស្រាទៀតអត់បើយើងអត់ថែមក៏អត់ទៅចាំបាច់អីទៅផ្ទះកំលៀងគេបាទអញ្ចឹងសូមលោកចៅវាយស្រុកបាទជាពិសេសក៏ដូចជាលោកអាបាខេតមើលមន្ត្រីធននេះផងបាទមន្ត្រីធននេះដំណាក់កាលទី5ខ្ញុំជឿថាសម្ដេចគាត់ខ្ពើមទុកណាស់ព្រោះថាគេឲ្យធ្វើជាមន្ត្រីធ្វើជាម៉ែឪឪពុកម្ដាយគេធ្វើជាអ្នកដឹកនាំប្រជាជន
bài chỉ mưu nghe bị chia chun đôi sầm ram chẳng được thở tê bà cứ tha là mỏ mai bơm tray on đi thơ chẳng hai quạt tay cho chứ đọ cọp khăn quạt tới tư mình bật cái đi nâng bóc sen out hai cho bơm sen up mà đậm nặng cà phê bóc sen out khô sen bóc sen out quạt thơ được biếm đi viền bật bóng kể từ du bóc kê ai ở hai bà chẳng xôm ở nhà thơ bẹp pon đi sầm mặt cây bẹp pon đã trẻ nam chiếc ba đã bao lâu chụp tí môi đứng mới phong bà mười pì cam phiền bắc côn trái phong bà sống ở côn.